ជំរាបសួរក៏សួរស្ដីទៅកាន់បងប្អូនទស្សនាអីអ្នកដែលកំពុងតែមើលថាមកកន្លែងនេះយូរមែនតើណាទឹករីងឡើងចិត្តអស់ហើយខ្ញែដោះច្រើនជាងរាល់ឆ្នាំដោយសារតែមិនដឹងហេតុអីដែរហើយខ្ញុំមិនដឹងដេកតាណាទេហើយខ្ញុំកំពុងចលឹងឃើញកន្លែងមួយខ្ញុំគិតថាទៅនេះវាសមស្របនឹងការដេករបស់ខ្ញុំអាចបោះតង់ទៅបានព្រោះខែនេះតើដេកតង់ហ្នឹងតាមចេះកុំឲ្យពោះចូលថាសបោពោះងាប់ផឹកទឹកអានេះហើយក្បាលហុងវាហើយក្បាលហុងអញ្ចឹងគឺសបោសัตว์ដូចជាពោះឬក៏អីផ្សេងហ្នឹងជូកព្រៃឆ្លុះស្ពូននេះផ្លូវសัตว์នេះដើរមកកន្លងវាដានវាសុដាច់ជ្រុកតែយើងដេកចេះយើងប្រយ័ត្នតិចទៅអីតិចហើយអាចដេកទៅនឹងបានហើយគ្នាមករយៈនេះយើងសុខទុក្ខយ៉ាងណាដែរខ្ញុំសុខសប្បាយបាទបន្តទៅចូលឆ្នាំហើយក៏ដាច់ដៃបាត់ចូលឆ្នាំយើងថាសប្បាយដល់លេងចូលឆ្នាំហើយឡើងមានដាច់លុយម្ដងអីពីខ្ញុំគិតថាមានតែយកឃ្មុំទេមកស៊ីដើម្បីឲ្យបាត់ឃ្លានបាយឃ្លានខ្លាំងមែនតើឡើងចុកពោះមើលដល់នេះគឺលើក្បាលទឹកគឺនៅលើឃ្មុំតូចឃ្មុំទៅដោមកមកដោះតសិនហើយឡើងញ័រដៃថាមួយថ្ងៃនេះរវល់ទៅមកដើរមកថតកន្លែងនេះឆ្ងាយទៀតយវ៉ាន់នៅមួយជើងពីរទៀតនៅតុកនៅស្អីស្អីច្រើននេះនេះកតាបនឹងតង់កៅតិចតួចអូកាមេរ៉ាចូលគប់ខ្លាំងមិនតមកយកឈ្មោះអីកັບអានេះធ្វើគប់ខ្លាំងដាក់2មេបាទឥឡូវគេឆាវអានេះធ្វើការពីបន្តិចដៃដោយសារតែឈ្មោះមានអាវដាក់អាវដៃតាមរហូតម្នាក់ឯងវ៉ាន់ជាងគេ3 4 10នាក់ទៀតគេដាក់អាវតាមសពួរពេលឃើញឈ្មោះអញ្ចឹងយើងឡើងយកបានអារដូវដូវឈ្មោះយើងអាចសម្បូរពញព្រៃនឹងមកចេះរកតែព័ត៌មានកាលមុនប៉ណាគេឡើងយកឃ្មុំស្លាប់ម្នាក់ឯងពោះដើមឃើញឡើងដើមយកច្បាប់អឺគ្រូថ្នាក់អានេះដើមទៀបទេដើមម៉ាន់ម៉ែត្រ4ម៉ែត្រឃើញយកឌីរ៉ុនអាក្រីព័ត៌មានហ្នឹងទៅជាសារមួយចែកលេទៅកាន់អ្នកដែលគាត់យកឃ្មុំដែរគួរតែបង្កើតការប្រុងប្រយ័ត្នការពារវិតិចកណ្ដាលខ្ពស់តិចមកធ្លាក់មកឲ្យគ្រោះថ្នាក់ទៀតអូឈឺមកបាទគេថាឥឡូវយើងអុយបាយឥឡូវយើងឡើងយកឃ្មុំហើយបាយឡើងញ័រដៃយកជើងហើយអត់មានអីមកហូបទេគេថាមានតែឃ្មុំនឹងឯងអូសាឡាអូ
ដល់លើដើមនោះវិញនឹងនោះនោះមុំប៉ុណ្ណាណៃមុំតដោហៅហៅចាំចេញនេះអូបងប្អូនអូចាប់កប់ហ្នឹងអត់មានសាច់ផងឥឡូវវាតាមមកតិចទៀតនេះអត់ចាំចាំណាអត់ចាំពេលអើឡើងបាញ់ទៅបានមកចាក់ឯងអំប្រងសាប់បានយកទៅឡាក់ភ្លើងយើងបាញ់វិញកូនស្អែកមកអត់ស្គាល់ឃើញទេបាទនឹងចំតាណាទេដាក់រោអំបិលអត់មានទឹកទេអូថ្ងៃមកអូនមានហើយបាយពេលបានហូបអាសាច់ខ្មុំនេះខ្ញុំមិនដឹងថាវាមានជាតិប្រូតេអ៊ីនអីដល់ដល់ថ្នាក់ណាទេបានយើងហូបវាហើយពេលយើងហើយបាយមានកម្លាំងបើសាច់ប៉ុណ្ណាហូបអស់ប៉ុណ្ណាសឹងមិនបាច់ហូបបាយល្ងាចវាអាចនឹងមានអាជាតិប្រូតេអ៊ីនខ្លាំងអាកូនខ្មុំហ្នឹងបានជ្រក់មួយទឹកទៅទៀតបានដល់កោលែងគ្នាបាយឡាអូយតំបន់អត់ទឹកប្រើមកគឺបាក់ខ្លាំងណាស់ហើយអត់ទឹកនេះទឹកត្រឹកលុយមិនទៅហ៊ានទិញមកបាន2ក្បាលទិញមកហេលីគាត់ប្រកែហោអាថៃហ្នឹងគាត់មានម៉ូយច្រើនមិនគាត់អ្នករោទេគាត់ប្រកែរោទិញតែគាត់មានម៉ូយខាងថៃច្រើនណាមួយរយៈមុនហ្នឹងឃើញអ្នកនៅភ្នំពេញកំងភ្នំពេញអ្នកភ្នំពេញកំងគាត់ច្រើនញ៉ៃអក្រៅរត់ពេកបាក់ស្ដាប់បែបសាមញ្ញជនអញអានេះមិនចឹងដល់តែមួយអង្គមកស្អើ100នេះពេកអូខ្ញុំឃើញបាយណាខ្ញុំឈប់បាយមកសិនណាតរោឆ្លោះត្រីធ្វើមកព្រឹកអូលេដៃអមមានយកប្រៀមមកទៀតបាទហើយខ្មុំនេះមកពីចាប់ត្រីបានអាំងហូបយកអាំងភាសាទៀតអានេះហូបអាហារសម្រន់សិនដោះតលហើយយើងមកវិញមិនយើងរៀបចំហូបខ្មុំមកអីអះអាំងខ្មុំយើងមិនត្រូវក្អែកមិនត្រូវអត់ឆក់ឯងសាច់គឺបែបហ្នឹងត្រូវឆក់មកហូបតិចនេះត្រូវគេវាយមកបានតាមនេសាទបែបបច្ចេកទេសរបស់គេអត់នេសាទផ្លូវកាត់ទេបាយហូបដល់ព្រឹកទេ
អូយហូតចាប់ត្រីហ្នឹងបាទមិនសុបាយទេដេកជ្រុលម៉ោងហើយបោះតង់អត់មានទីពេកធូរស្អាតវាអត់ស្មើដីពុំទៅតែបោះតង់ក៏ដេកអត់បោះតង់ពោះមិនមកដេកជាមួយក៏មិនមិនមកដេកអត់បោះតង់ទេពោះមកដេកជាមួយត្រីតែគេជួរនអស់បងតែនៅទៅចាប់វាបានហើយគុកនេះឡើងនឹងជ្រៅឡើងត្រីសមោជឿនមែនតើយកធុកអាថ្នាំបាញ់មូសនេះមកដើម្បីចប់មកខាងមុខហើយនេះដូចជាក្លិននេះកាមលីអូមែនតើមើលឃើញអត់ទេនេះមានជំនួយបឋមមានវាប្រើប្រាស់នៅលើនោះស្រេចខ្ញុំមិនបាច់ប្រាប់បងប្អូនទៀតទេបាទដល់ប្រសិទ្ធភាពនិងគុណភាពវាគឺអែមខ្លាំងមែនតើអូខ្យល់បាទខ្យល់វូលើភ្នំមានអ្វីបោះតង់ទេងាយមិញត្រុសត្រុសហ្នឹងគឺថាបោះតង់តែត្រុសទៅត្រុសមកវាអត់ស្មើបាទហ្នឹងឯក្បែរកន្លែងអង្គុយនេះឯកុំຕົកហ្មងដល់ទៅវានឹងប៉ះຕົកវានឹងជះទៅខាងខាងសត្វនឹងខាងខាងមូសឯរត់អស់ហើយខ្ញុំគេខ្ញុំនេះគឺខ្ញុំអត់បោះតង់ជិលខ្យល់តែរកឈើដាក់តែ sleeping bag ទៅលើដេកបាទហើយឡើងដេកដេកគេបាយក្រោកដេកទៅពត់ម៉ោងច្រើនណាស់នេះណាជ្រុលយកមកពួងបើដល់យើងមានខ្ញុំយើងមកមុខហើយបញ្ហាឬអត់ហូបឯងអរភាព4ដងលើគេសោះណាស់យូរនេះការប្រើប្រាស់បានយូរនេះកងធំអានេះណាគេថានេះប្រហែលម៉ោង12ម៉ោងអញ្ចឹងបើនេះដុតទៅដល់ព្រឹកធន់អស់នេះដាក់ទៅពីដើមនេះដេកស្កប់ស្កល់មិនបោះតង់អីបាទអត់ទេយើងយកដាក់ជំនួយកន្លែងយើងគេមកបងប្អូនឲ្យរបារនៅតាមម៉ាត់ឬក៏កន្លែងលក់ចាប់ហួយផ្សេងផ្សេងនេះដាក់នេះរមើលនេះឈ្មោះជូលីហ្នឹងទៅបងប្អូននៅតម្រូវការជួប្រៃច្រើននឹងខ្ញុំឬក៏នៅផ្ទះសបោមុខសបោឯខំអាចបើប្រាបានឬក៏សัตว์ល្អិតសម៉ោចស្ងាកាឡាតកលីមុខឯហ្នឹងអាចទិញអាថ្នាំប្រភេទកំប៉ុងនេះយកទៅ
បាញ់ហើយនេះបែបនេះមកហើយយើងគេងទៅនេះយប់នេះគេងនឹងដេកគេងស្អីទេយើងដេកទីនេះយើងដាក់នេះមកមកមកបានហើយតែយើងបាញ់បាញ់សម្លាប់វាបាញ់ដេញដេញវាបានវាគាត់ដល់ប៉ះខ្លួនវារត់ទៅអស់ហើយយើងសម្លាប់ខ្លួនយើងបាបបាទសួស្តីប្រកាយហើយយើងរៀបចំដាក់កាហ្វេមួយបានចេញទៅរត្រីត្រីយើងតោះចាប់ព្រឹកមិនបានហើយនៃយប់មិញគឺថាយើងដឹងមិនវាអស់កម្លាំងពេកទៅមកតង់ក៏បានបោះដែរដេកទៅគឺលក់បណ្ដោយដាក់ធុងមូសក្បែរនោះតោះអស់ក្នុងធុងមូសនោះនៅសមកង់ទៀតហើយមានធុងមូសដែរផ្អល់ដេកអត់ដឹងមានមូសណាមកខាំហើយមិនភ្លៀងទេក៏មក7ជាងហើយនៅលេលើលេលើឡើយម្ល៉េះខ្ញុំសាច់យំច្រើនងើបអត់ងន់ខ្លាំងខ្លាំងទេដូចជ្រុំកាន់ខ្វេមួយសិនចាំខ្វេបានចាប់ថៃតាមខ្វេមួយនេះដាក់ស្ងោអីមក
ដើម្បីនេះបងធ្វើញោមនេះមិញធ្វើញោមនេះមកទៅដល់សារទៅចាប់ផែនបាទគោដៅនេះគឺមកចាប់ត្រីចាំសំខាន់ទៅរងក្រងទៀតបើញោមហ្នឹងហើយត្រូវកាងក្រងមកមុខទៀតដើម្បីធ្វើម្ហូបឲ្យត្រូវរសជាតិវាណាមិនយកមកមកភ្លើងឆេះនិយាយតែមកភ្លើងឆេះវាភ្លើងឆេះវាដល់ទេវាមិនវាចាក់ចេញពីសំបុកវាទោះដល់ខែលាក់ភ្លៀងអីសោះប្រហែលចាប់ដើមមានវិញតែសល់ក្រូចឆ្មាដែរគឺកន្លែងម្ទេសក្រូចឆ្មាអញ្ចឹងអត់អីទេយើងយកក្រូចឆ្មាជំនួសក្រងដល់ពេលចង់ចង់រងក្រងដើម្បីរសជាតិក្រងវាឆ្ងាញ់ជាងក្រូចឆ្មានិយាយរួមមកខ្ញុំនៅស្នាក់នៅភូមិជីដែលខ្ញុំមិននៅតាំងពីតូចអញ្ចឹងមកនេះថានេះវាដុះមិននៅវាដុះព្រោះវាហើយគឺមានអ្នកណាម្នាក់គេយកមកដាំអូត្រីលោកទឹកខ្មុំបងប្អូនមេខ្មុំមែននេះទឹកជីបែរទៅយកទៅលាងទឹកទៅនេះរងអាជីនេះគឺថាហូបទៅវានេះនេះវាស្អីឈាមតើឈាមសស្អីតែហូបចូលចិត្តហូបមែនតាជីហ្នឹងហើយថាបដោះធម្មជាតិបែបនេះទៀតមើលល្អឡងល្អមែនតើមិនលេសហើយទុកទ្រមអានេះទីច្រឡំថាស្អីគេត្រាវបាទមិនមែនទេហើយខ្ញុំស្គាល់តែដើមស្អីទេនេះបណ្ណោមើលវាដូចមើលមើលក្តាប់ដូចនេះធំធំក្នុងនេះមានត្រីមកបាទច្រើនទៀតអត់មើលមកវិញបាទមើលបងទុកត្រូលមកអូដល់ជ្រុកនេះម៉ាម៉ាខ្មុំនេះខ្មុំដុំនេះពីទីនោះជប់ត្រូនោះ
អំបិលវាចូលគ្នាទៅអ្នកមើលថាចូលមកហូបហូបឲ្យគេនេះទៀតនឹងដឹងហើយបាទបើមកទៀតយើងរួយម្ទេសមានម្ទេសបានឆ្ងាញ់ដាក់ច្រើនមកអេមមើលតែមានគ្រូឆ្មាហ្នឹងបងប្អូនបានមិនឆ្ងាញ់គ្រូឆ្មាយកចបាច់ដាក់មកមុំមកស្គីចេះនេះមិនសក់នេះវើទៅមកចង់ទៅមកបាទយកបាយកក់យើងសល់ណាទីដល់មកហូបអេមនេះបានជូងក្រងយូក្រងវាឆ្ងាញ់ជាងអាខ្មុំនេះណាមិនជឹងខ្ចឆ្មាបាទត្រីវាមានត្រីវាចូលតាមរុនអស់ហើយខែនេះអាត្រីវាអត់ចង់ចេញបានណាខែក្តឹកអីទេវាឡើងមកសបោខែនេះវាចាប់ដើមចូលរុនក្រាំងដូចកែបដែរតែខ្លះអេមធ្វើមួយជីនឹងឡើយអូហើយហូបទេហើយបកគេបាទណាំនេះលូតាដើមណាកាឡារួចដើមខ្ពស់ខ្ពស់ធំធំអានោះមកគេយកអត់កើតហើយអវ៉ាន់យកខ្មុំមកម្នាក់ឯងអវ៉ាន់មកកណោទៅអវ៉ាន់យកខ្មុំតែអត់មានខ្មុំគេយកអស់លេងអាដាក់ធៀបធៀបហ្នឹងហើយការយកខ្មុំហ្នឹងគួរតែបង្កើតការប្រុងប្រយ័ត្នបានមែនតើដោយសារតែព័ត៌មានប្រហែលខែមុនឃើញដែរប្រហែលខែឬខែមុនខែរត់អ្នកគេស្លាប់ម្នាក់អាសាធ្លាក់មកគៀបមែកឈើទី1យើងយកខ្មុំអាចនឹងផ្លាត់ធ្លាក់ខ្មុំតិចឈឺលបោដៃធ្លាក់មកទី2បាក់មែកឈើបាក់អីតោងអត់ជាប់អីក៏ធ្លាក់ដែរតែប្រយ័ត្នបំផុតការយកខ្មុំគឺវាតិចចឹងគួរប្រើអាវប្រើអីដូចខ្ញុំទៅដេប្រើទៅសុខចិត្តហប់មិនអើយើងទ្រាំណាមកវាតិចបានតែតិចអត់បានយើងមានសុវត្ថិភាពចឹងមកលើកនេះគឺបរាជ័យទៀតហើយអំបិលហើយយើងនឹងជួបគ្នាវីដេអូក្រោយបាយបាយអានេះនឹងដើមស្អីដេកក្រោមយប់មិញយើងអេមដែរ
ដើមជពូព្រៃមែនតើធំខ្លាំងក៏ដូចគ្នាផ្កាក៏ដូចគ្នាតែដែរឃើញផ្លែវានេះដើមធំធំអាដើមដុះតាមកន្លែងមានទឹកឯងកន្លែងអត់ទឹកវាដោយហើយយើងជួបនេះវីដេអូក្រោយសុខសប្បាយនឹងល្អអ្នកមើលថាអូវីដេអូនេះគ្មានហេតុផលឲ្យសោះថតមកហើយហេតុផលគឺមកយកខ្មុំមកតែពេលអត់មានខ្មុំគេយកអស់ទៅសល់អានេះមួយនឹងឯងអត់មានទឹកទៀតឡើងមកដល់សាច់ទៀតនេះតែសាច់សល់បានពីរប្រទេសប៉ុណ្ណោះបាក់ដៃវាសោះអស់លេងសល់សាច់ចាស់ទៀតសាច់ខ្ចីវាឆ្ងាញ់សល់សល់មកខ្មុំសល់ពីគេគេមើលឃើញមនុស្សព្រៃទៅទ្រុបទៅនេះបាយបាយកក់យំហើយត្រីយល់បានទៀតថាខែនេះវាដាច់ទឹកមកចូលតាមរត់នោះហើយយើងនឹងជួបនេះវីដេអូក្រោយបាយបាយណាងល្អជំរាបលាជួបនេះឆាប់ឆាប់ជាមួយវីដេអូថ្មីអស្ចារ្យបើមើលមកអត់ល្អមើលបាទបាយបាយ